ថ្នាក់បើកថ្មីបើកថ្មីទៀតហើយវិទ្យាស្ថានវណ្ដាមានបើកវគ្គសិក្សាថ្មីបរិញ្ញាបត្ររងគណនេយ្យបរិញ្ញាបត្រគណនេយ្យបរិញ្ញាបត្រហិរញ្ញវត្ថុនិងធនាគារបរិញ្ញាបត្រភាសាអង់គ្លេសពាណិជ្ជកម្មបរិញ្ញាបត្រជាន់ខ្ពស់គណនេយ្យបរិញ្ញាបត្រជាន់ខ្ពស់សវនកម្មចូលរៀនថ្ងៃទី26ខែកញ្ញាឆ្នាំ2016វិទ្យាស្ថានវណ្ដាពិភពបណ្ដុះបណ្ដាលជំនាញគណនេយ្យតែមួយគត់សម្រាប់លោកអ្នក